ពតវាសនាបានកំពុងរៀនគូគំនូអរយៈពេលប្រមាណ5ឆ្នាំមកហើយនៅក្នុងអង្គការហ្វាពន្លឺសិល្បៈក្នុងក្រុងបាត់ដំបងនេះចម្ងាយចិត្ត300គីឡូម៉ែត្រពីរាជធានីភ្នំពេញសិល្បករវ័យ31ឆ្នាំនេះដែលក៏នឹងថ្លង់ពីកំណើតបង្ហាញឲ្យដឹងថាជំនាញនេះបានជួយឲ្យខ្លួនអាចបញ្ចេញអារម្មណ៍តាមរយៈរូបគំនូបែបអរូបិយរបស់ខ្លួនបានដោយប្រើភាសាកាយវិការវាសនាពន្យល់ពីអត្តន័យនៃរូបគំនូរបស់ខ្លួន ដោយមានមិត្តភក្តិជាអ្នកបកប្រែគាត់ចង់និយាយថារូបដែលគាត់គូរមកផ្ទាំងនេះគាត់និយាយពីថាពីទាំងមនុស្សទាំងសត្វគឺត្រូវតែប្រស្រ័យតកតងគ្នាត្រូវពឹងពាក់គ្នាទៅវិញទៅមកគាត់សឡាញ់ហើយគាត់និយាយថាមនុស្សត្រូវតែសឡាញ់សត្វសត្វត្រូវតែសឡាញ់មនុស្សដូចគ្នាហើយមិនថាសត្វនៅលើគោកមិនថាសត្វនៅក្នុងទឹកក៏ត្រូវតែសឡាញ់ វិស្នាធ្លាប់ជាយុវជនដែលមានបញ្ហាមុនពេលគាត់បានមកចូលរៀនគូគំនូនៅទីនេះហើយយុវជននឹងកុមារជាច្រើនទៀតនៅក្នុងសហគមន៍នេះក៏ធ្លាប់ស្ថិតនៅក្នុងក្រុមមនុស្សដែលមានបញ្ហាដែរនេះបើយោងតាមអង្គការហ្វាពន្លឺសិល្បៈអង្គការដែលមិនរកប្រាក់កម្រៃនេះបានផ្តល់ការអប់រំនិងការបណ្តុះបណ្តាលជំនាញសិល្បៈដោយឥតគិតថ្លៃដល់កុមារនិងយុវជនចំនួនជាង1000នាក់ហើយនៅក្នុងតំបន់នេះលោកស៊ុនបុណ្ឌិតគឺជានាយកអង្គការនេះលោកនិយាយថ
ពីអំពើកេងប្រវ័ញ្ចអំពើហិង្សានៅតាមផ្លូវនិងការប្រឡូកនឹងគ្រឿងញៀនផងដែរដោយសារតែស្ថានភាពគ្រួសារក្រីក្រហើយនេះហើយលោកនាយកថាអង្គការរបស់លោកបាននឹងកំពុងជួយកែប្រែស្ថានភាពនេះនាយករួមទៅយើងប្រើប្រាស់សិល្បៈដើម្បីធ្វើម៉េចអភិវឌ្ឍកុមារនិងយុវវ័យដែលងាយរងគ្រោះនេះ ឲ្យមានជីវិតថ្មីឡើងវិញឲ្យមានក្តីសង្ឃឹមក្នុងជីវិតឡើងវិញឲ្យយល់អំពីតម្លៃក្នុងជីវិតរបស់ខ្លួនឯងឡើងវិញហើយសំខាន់លើនឹងទៀតនៅពេលដែលគាត់មានវិជានឹងចេះទៅគាត់អាចចិញ្ចឹមជីវិតអាចជួយរកថវិការកប្រាក់ចំណូលសម្រាប់ជួយខ្លួនគាត់ក៏ដូចជាសម្រាប់ជួយគ្រួសារដែរក្រៅពីការគោរពសាសនានៅទីនេះអាចជ្រើសរើសរៀនជំនាញផ្សេងទៀតដោយសេរីដែលរួមមាន ខាងគំនូរជីវចលរបាំតន្ត្រីសៀកនិងផ្នែកកាយសម្ព័ន្ធផ្សេងៗទៀតយ៉ាំសុភ័ក្រគឺជាសិស្សសៀកដែលរៀននៅទីនេះជាច្រើនឆ្នាំមកហើយកុមារាវ័យ15ឆ្នាំនេះនិយាយថា ជំនាញនេះផ្ដល់លទ្ធភាពឲ្យខ្លួនអាចរកប្រាក់ចំណូលបានពី20ឬ30ដុល្លាររហូតដល់ប្រហែល100ដុល្លារក្នុងមួយខែពីការសម្ដែងប្រចាំសប្ដាហ៍របស់ខ្លួននៅទីនេះដើម្បីជួយទ្រទ្រង់ជីវភាពគ្រួសារក្រៅពីរកចំណូលបានវាធ្វើឲ្យយើងនឹងមានមោទនភាពលើខ្លួនឯងដែលខ្លួនឯងចេះហើយនៅបានចេះសៀកនឹកស្មានតែខ្លួនឯងធ្វើបានប៉ុណ្ណឹងតាំងពីតូចមក ក្រុមនេះផ្ដល់ការសម្ដែងសៀកផ្ទាល់ដោយលក់សម្បត្តិសម្រាប់ភ្ញៀវទេសចរនិងភ្ញៀវក្នុងស្រុកចូលទស្សនានៅរៀងរាល់យប់ថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិដើម្បីប្រមូលថវិកាខ្លះសម្រាប់ជួយទ្រទ្រង់សិល្បករនិងចំណាយទៅលើអាហាររបស់កុមារនៅក្នុងអង្គការនេះលោកស៊ុនបណ្ឌិតនិយាយថាជំនាញសិល្បៈទាំងនេះបានផ្ដល់ឱកាសឲ្យសិស្សមួយចំនួនអាចទៅសម្ដែងឆ្លងព្រំដែនបានទៀតផងគាត់មិនត្រឹមតែសម្ដែងនៅក្ន
ដោយសារសិល្បៈគាត់ស្គាល់ថាជើងមេឃធំប៉ុណ្ណាជួនវ៉ានីធ្លាប់បានទៅសម្ដែងសៀកនៅប្រទេសវៀតណាមនិងឡាវយុវជនវ័យ 15 ឆ្នាំដែលមានឪពុកម្ដាយជាកម្មករនិងអ្នកលក់បាយតាមផ្លូវនេះនិយាយថាខ្លួនមិនដែលធ្លាប់គិតថាខ្លួនអាចមានឱកាសបានជិះយន្តហោះផងទេបើទោះបីជានេះគឺជាក្តីស្រមៃក្នុងជីវិតរបស់ខ្លួនក៏ដោយ បងខ្ញុំអត់ហាត់ស៊ីអត់អីទេមានសំណាងបានទៅពេញផងសំបីនៅពេញរបស់ខ្ញុំសំណាងមានលទ្ធភាពជួយខ្លួនឯងអត់ដ្រោយព្រោះតែខ្ញុំអត់អ្នកមានទេសិស្សខ្លះនៅទីនេះបានខ្លាយខ្លួនទៅជាសិល្បករអាជីពរួចទៅហើយនិងបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការសម្ដែងទាំងនៅលើឆាកជាតិនិងអន្តរជាតិលោកខួនដេតគឺជាស្ថាបនិកម្នាក់នៃអង្គការហ្វាពន្លឺសិល្បៈនេះ យើងក៏ពង្រីកទំនាក់ទំនងផងយើងនៅខាងក្រៅនៅប៉ែកខាងអឺរ៉ុបក៏នៅអាស៊ីដើម្បីយើងរកទីផ្សារអាចឲ្យសិល្បករផងយើងដែលជាលក្ខណៈអាជីពនឹងបានទៅសម្ដែងនៅខាងក្រៅហើយក៏យើងពង្រីកការងារផងយើងនៅសៀមរាបយើងពង្រីក
tầm lang tong thông mui sầm đai nó xin riệp nó cứ cầm rong xanh nam cầu nó cứ dương miền tầm lang tong thông hay lên rồi thằng ngày hay miền sa lập bạ có đã bàn cho pi tin ní đã cọt miền tha chấm liên chạy lẽ chẳng giờ bình chun phơi con tra ở sầm đai chỉ bật chạm nó xin riệp bạn hay ông cá ní cầu nông phùng ri sica mà phe robot luôn ở tam bản na khai mui chấm luôn tiết đã mấy bắt đầu là cả đầu cầu ma đang dùng bình chun đã miền bảy há đang nghi rong cua ở miền lạt phe ai có sang chỉ vật robot phụ kê lang vinh ban ri ca bị khai bạt đầm bóng nhâm sai mình ní VOA.